thọ đây mà riêng nhớ nhớ tỏ đã tới nhớ tới hơi bát trong cái đá ô đây mà đó bạn ôi sàn á thọ đây ដែលសំណាញ់បែកចំកដាលអូប៉ណ្ណាប៉ណ្ណៃអត់ត្រីមិនទេបើអត់មួយនេះទៀតឈប់ថតទេនេះថត3ដងណានេះខ្ញុំបុកអីមួយផងបាទតែកំភ្លេចមើលក្រោមបាទយ៉ាងណាក៏4 5ដែរបាទបាទនេះបាទបាទល្អណាស់បាទត្រីបងនេះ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 ធំធំណាស់បាទនេះនេះអូឃើញទេកែបងមែនលោកគ្រូទៅវិញអ្នកគ្រូស្រឡាញ់ងាប់ហ្នឹងអាយផុសទៅហូបនេះប្រាប់ទីតាំងប្រាប់អីទៅណាអរមិនបាក់បាក់ទៅងាប់អស់មួយកាហ្វេក្តិតវាអត់បាត់កាហ្វេដល់កោមកអើយតែក្តិតទៅកំមចឹងហ៎ទៅវាបកោទៅវាអើយដល់36ដល់លើតាមលើអេអាចកុំអាចកុំទៀតទៀតបើលើលើលើអបឡូតលើលើទៅទៀតលើលើដល់លើបកបានលើលើទៅនោះទៅយកអាបាយខំមិនឮទេឥឡូវមកទីវិញណាក់ណាក់ទៅកន្លែងនេះវិញកន្លែងមានវិញតែច្បាស់ហើយ4 5ហើយលើនេះនៅស្ទឹងត្រប4 5ហើយលើស្ទឹងត្រប ស្ទឹងត្រប ទូអញអញបាញ់ឲ្យគេហ្នឹងហើយស្ទឹងត្រប ហ្នឹងបកតាមហ្នឹងអើចាំមើលប្រយុងដល់ហើយប្រយុងត្រីគាត់ចូលចំណាមិនមូលអើមើលចូលមូលហើយដល់កបាត់ហើយលោកសោះសោះឡើងលើកឡើងលើកឡើងឃើញមកអីចាំការទៀតដល់កហើយអើទៅអូនដល់ហត់ហត់ហត់មុខអ្នកបងផងនេះមុខអ្នកបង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 ដល់ហើយអឺអញសត្វអញលើបាន2បានមកណៃថតមើលនេះថតវីដេអូហើយថតហើយថតហើយវាអីមកអត់ថតមកទេមិនបានថាថតមិនថាអត់ថតព្រៃអញ្ចឹងស្ពិនត្រីហ្នឹងគឺបីអីមិនហ្នឹងនេះឯអូននេះអូនហ្នឹងអីហើយជឿស្ពិនគ្រូគ្រូអូយអ្នកគ្រូពេញចិត្តស្ដោកណាទៅទៀតនេះអឺសាសណៃបណ្ដាឲ្យមិនបណ្ដាត្រីមើលងាកមិនហ្នឹងប៉ុណ្ណេះបានប្រពន្ធបានត្រីឲ្យប្រពន្ធធ្វើទៀតហើយមកខ្វិចទីបណ្ណាបណ្ណាមូលកមូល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 បញ្ជាកយងមកពីស្អីតាមចិត្តតិចមូលបញ្ជាកបយងមកណែដល់អត់ថតដល់អត់ថតដល់អត់ថតអានោះណាអត់ថតមិននេះអត់ថតមិននេះចូលកាមេរ៉ានេះអត់ថតមិននេះឥឡូវអត់ថតមិនអត់ថតយ៉ាងម៉េចឥឡូវនេះចូលកាមេរ៉ានេះបើមិនមកអូយមើលណាគ្រូគ្រូ Thank you.